ខ្ញុំឈ្មោះប្រតិដាជាអ្នកគ្រប់គ្រងនៅវិទ្យុកាជូតហើយវិទ្យុកាជូតមួយនេះត្រូវបានបង្កើតឡើងដោយក្រុមអ្នកជំនួញដែលគាត់ចង់ធ្វើការតបស្នងទៅដល់សង្គមវិញដោយសារតែគាត់មើលឃើញពីបញ្ហាច្រើនដែលកើតមានឡើងនៅក្នុងសង្គមអញ្ចឹងហើយបានជាគាត់ជ្រើសរើសប្រព័ន្ធផ្សព្វផ្សាយដើម្បីថាធ្វើម៉េចឲ្យយើងបាន I've been running the marketing department in my country, in Amsterdam. My assignments are to help small medium enterprises. Huh? That's the idea of Swiss Contact. What I do is first days have discussion of individual interviews with most people. And then after I've done that, I have I'm listening. The first days I'm listening, what's going on here. Then I start writing a SWOT analysis, strength, weaknesses, opportunity, threats, like a real consultant. And then I start thinking what would be the best way to go. So I develop a strategy plan, small, not like this, and it ends usually with action plan. Then things will get very concrete. យើងគិតថាបើសិនជាយើងជួលគាត់មួយខែយើងគិតថាខ្លះវាបានផលហើយបើសិនជាយើងគាត់ជួលគាត់យូរយើងគិតថាយើងអាចនឹងចាយលុយអស់ច្រើនហើយបើសិនជាពីខាង គាត់នឹងខាងផ្នែកទីផ្សាយនិងផ្នែកលក់អានឹងយើងរំពឹងតែប៉ុណ្្នឹងឯងប៉ុន្តែនៅពេលដែលគាត់មកគឺក្នុងនាមគាត់ជាអ្នកជំនាញគឺគាត់មិនត្រឹមតែជួយតែប៉ុណ្្នឹងឯងគឺគាត់មើលទៅលើក្រុមហ៊ុនទាំងមូលការរៀបចំរចនាសម្ព័ន្ធក្រុមហ៊ុនការរៀបចំក្រុមការងារការគ្រប់គ្រងនៅក្នុងក្រុមហ៊ុននោះវាយ៉ាងម៉េចអញ្ចឹងគាត់ត្រូវមើលទៅលើទាំងអស់នោះសិនមិនគាត់អាចវិភាគមកថាអឥឡូវខាងផ្នែកទីផ្សារវាគួរតែចិញ
ែនៅពេលគាត់មកដល់គឺគាត់ផ្ដល់ឲ្យជារួមទាំងក្រុមហ៊ុនទាំងមូលដែលយើងមើលឃើញថាវាជាចំណុចមួយល្អហើយយើងមើលឃើញពីចំណុចខ្វះខាតរបស់យើងដែលយើងគួរតែកែតម្រូវដែរ